ងបាទធីរ៉ាចូលបាទលីបដាច់ស្ដាំដែរអត់តំប្រាំងអីទេស្ដាំពីរដៃទាញឲ្យតាច់ជង្គង់ទៀតអូហូយ គូអន្តរជាតិកាពីខ្សែក្រវ៉ាត់កម្ពុជាពុកឌុយកាល់ទឹកទី1រ៉ាត់1 បាទដល់គូបាទឆ្ងាញ់ភ្នែកហើយបងប្អូនដែលបងប្អូនទន្ទឹមរងចាំបាទពូថៅដៃពូគៀតធឿនធីរ៉ាមិនងាយចេញប្រកួតទេណាបាទប្រកួតម្ដងហ្វេនច្រើនមែនទែនបាទថ្ងៃនេះគឺការពៀខ្សែក្បាត់របស់ខ្លួន បាទរយៈពេល1ឆ្នាំហើយដែលខ្លួនបានគ្រប់គ្រងហើយខាងប៉ូទុយហ្គាល់នេះគឺថាចង់បានខ្សែក្បាត់ធីរ៉ាណាស់បាទចាំមើលថាបានឬក៏មិនបាន បាទសម្រាប់អ្នកព្រៃវែងដឹងថាគ្រប់ត្រខាងពូថៅដៃវិធានវាមកទស្សនាច្រើនមែនទែនបាទតោះឥឡូវទស្សនាការប្រកួតតែម្ដងបាទលូកាសបាទលូកាសគឺថាទឹកមុខមាំមែនទែនបាទគឺថាគ្រឹះធីរ៉ាណាបាទគ្រឹះបាទចាំមើលមើលបាទទឹកទី1លូកាធាក់ឆ្វេងធីរ៉ាធីរ៉ាចលោបាទចាក់ក្រោមមួយជើងចូលភ្លើងខាងនោះមួយមួយញោចស្ដាំមួយជើងរបស់លូកាសស្ដាំម្ដាយរបស់ ធីរ៉ាលូកាបោះមកកែងមកវិញអូយបាទឆ្វេងម្ដាយរបស់លូកាអីយយនេះมันស័កសមជាគូដណ្ដើមខ្សែក្បាត់មែនឆ្វេងស្ដាំចាប់បានពីធីរ៉ាធីរ៉ាចង្គង់មួយបាទលោកអញ្ញាកដាចាប់ញែកបំបែកអូយបាទផ្អែមភ្នែកណាបងប្អូនមកជាតិដូចត្រាកិនអញ្ចឹងបាទអាយ៉ាស្ដាំឆ្វេងអាយ៉ាអូយថាអើយអត់អីទេអីរាប់សិន 1 បាទ 2 3 ហើយ 4 5 6 7 8 អូយអត់អីទេ ប្រកួតបន្ត continue ចាប់ផ្ដើមបាទក្តៅម៉ាស៊ីនហើយស្លេងច្បាស់ឆ្វេងរបស់ធីរ៉ាធីរ៉ាស្ដាំឆ្វេងឆ្វេងហើយឆ្វេងសោយពីក្រោមមួយដើម្បីថ្វាយបាទកែងឆ្វេងរបស់ធីរ៉ាឆ្វេងរបស់ធីរ៉ាធីរ៉ាអាយ៉ាអូយអត់អីអត់អីបាទ ប្រកួតបន្ត អត់បាញ់អា continue លូកាអីលូកាដើរចូលស្ដាំម្ដាយរបស់ធីរ៉ាធីរ៉ាចាប់កិច្ចដួលមួយចាប់ផ្ដើមទុនលែកឡើយចាប់ផ្ដើមទុនលែកឡើយស្ដាំម្ដាយអុក យូទៅ បាត់ corner ហើយអត់អីទេ 2 3 4 រាប់ជាលើកទី2 5 6 7 8 បាទអត់ ប្រកួតបន្ត លូកាស Continue អត់ទាន់អីទេប៉ុន្តែលូកាសនៅវង្វេងជួយម្ដាយចូលកញ្ចប់មុខបាទស្ដាំម្ដាយទៀតចូលគុំខ្ញុំស្ដាំម្ដាយទៀតបាទអូយអូជូអ្នកព្រ កីឡាករបង្គោលក្រហមទឿនទេរ៉ាកម្ពុជាទទួលមកជាជំនះដោយ